បាទសួស្តីបងប្អូនទាំងអស់គ្នាដែលជាម្ចាស់ម៉ាស៊ីនច្រូតเนาะឬក៏ដែលមានដំណើរអារម្មណ៍ចង់បានម៉ាស៊ីនច្រូតបាទថ្ងៃនេះដែរមានវីដេអូមួយដើម្បីបង្ហាញអំពីម៉ាស៊ីន DC 108X បាទប្រភេទម៉ាស៊ីនត្រជាក់ណាអានេះពាក់គឺយើងពីមុនដូចជាមានតែប៉ុណ្ណេះហ្នឹងមែនទេអញ្ចឹងឥឡូវមានកាប៊ីនគេពាក្យថាកាប៊ីនហ្នឹងគឺមានម៉ាស៊ីនត្រជាក់ណាកាប៊ីននេះគឺមានម៉ាស៊ីនត្រជាក់អូខេអញ្ចឹងយើងមើលផ្នែកខាងលើយើងនិយាយផ្នែកជារួមទិន្នន័យផ្ទៃខាងក្រោមត្បាល់បោកដូចនឹង108ធម្មតាទាំងអស់បាទខុសតែប្រព័ន្ធម៉ាស៊ីនត្រជាក់ទេណាអូខេប្រព័ន្ធច្រូតខាងមុខប្រព័ន្ធបោកបានប្រព័ន្ធគ្រឿងក្រៅប្រព័ន្ធប្រអប់លេខដូចគ្នាទាំងអស់អត់ខុសគ្នាទេអញ្ចឹងយើងមើលផ្នែកខាងលើរបស់វាបាទផ្នែកខាងលើរបស់វាគឺវាមានអីគេណាផ្នែកម៉ាស៊ីនត្រជាក់អញ្ចឹងអានេះរូបរាងផ្នែកខាងស្ដាំនៃម៉ាស៊ីនត្រជាក់បាទហើយគឺយើងមានកញ្ច្រែងក្តៅផ្នែកខាងក្រៅនោះកញ្ច្រែងក្តៅនិងកញ្ច្រែងក្តៅអូខេហើយអំពូលនោះអំពូលគ្រប់យ៉ាងគឺដូរតែអំពូល LED ទាំងអស់ប្រភេទ LED ទាំងអស់ណាអូខេ LED ទាំងអស់អូខេហើយទ្វារនេះទ្វារយើងចូលទៅលាយបាទអូខេយើងមកបរិវេណខាងក្នុងដែលមានអីខ្លះណាអូខេអញ្ចឹងបរិវេណខាងក្នុងយើងចូលមើលមកខាងកន្លែងជាន់ឡើងគឺដូចគ្នាអត់គ្នាទេកន្លែងជាន់ឡើងហ្នឹងអូខេយើងឡើងមើលអូខេអញ្ចឹងយើងមើលឃើញកៅអីមានការផ្លាស់ប្ដូរណាកៅអីអាចសេរីទៅមុខទៅក្រោយបានហើយបាទមកទៀតបដេកនេះបានណាបដេកចង្កេះយើងទៅក្រោយបាទហើយកន្លែងសេរីបដេកចង្កេះបដេកនេះកន្លែងនេះបាទកន្លែងនេះគឺសេរីទៅមុខទៅក្រោយតាមជង្គង់វែងខ្លីរបស់អ្នកបើកបរបាទអូខេហើយអ្វីដែលយើងឃើញផ្លាយមួយទៀតទៅនឹងកន្លែងសាកទូរស័ព្ទនេះកន្លែងសាកទូរស័ព្ទនេះបាទសាកទូរស័ព្ទហ្នឹងនៅផ្នែកខាងហ្នឹងបានហើយកន្លែងដាក់ដបទឹកកន្លែងដាក់ដបទឹកណាអូខេហើយកន្លែងនេះមួយទៀតគឺជាកន្លែងដាក់បំពង់ផលិតគីភ័យខ្នាតតូចបើសិនជាធម្មតានៅស្រុកគេគឺគេឲ្យយើងដាក់เนาะឲ្យយើងដាក់ដើម្បីការពារហានិភ័យដែលអាចកើតមានឡើងបំពង់ផលិតគីភ័យខ្នាតតូចមកល្មមណាដាក់នៅកន្លែងហ្នឹងអញ្ចឹងយើងឡើងមកមើលផ្នែកខាងឆ្វេងមានទៀតเนาะផ្នែកខាងឆ្វេងយើងមើលនៅកន្លែងនេះគឺមានការផ្លាស់ប្ដូរមកនៅខាងនេះគឺដូចគ្នាដែរកន្លែងបូមស្រូវចេញនៅទីតាំងហ្នឹងបាទអានេះគឺអួលករណីអួលយើងចង់អួលទៅច្រាស់ពេលករណីអួលពងកណាគឺដងខ្នោះហ្នឹងអូខេហើយបន្តមកទៀតផ្នែកក្នុងរបស់វាមានការផ្លាស់ប្ដូរផ្នែកអ៊ីប៉ុងណាមានការផ្លាស់ដាក់អ៊ីប៉ុងដល់ហ្នឹងមកដើម្បីកាត់បន្ថយកម្ដៅចេញមកពីម៉ាស៊ីនអូខេកន្លែងនេះក៏ដូចគ្នាណាអត់ខុសគ្នាទេលេខវាដូចគ្នាទាំងអស់បាទត្បាល់បោកកត្រៃហ្គាលេខហើយនឹងលបឿនទៅមុខទៅក្រោយលបឿនបាទហើយអ៊ីប៉ុងមានអ៊ីប៉ុងខាងក្រៅផងដែរបាទហើយនេះគឺកញ្ច្រែងតេតតនឹងកញ្ច្រែងម៉ាស៊ីនជាខាងក្នុងបាទពេលស្ទះអីចឹងណាបាទហើយផ្នែកដែលចេញខ្យល់ត្រជាក់មាន4ខាងក្រោយ2ខាងមុខ2ណាបាទហើយបន្តមកទៀតវាមានអីគេមានកន្លែងនេះគឺកន្លែងសេរីត្រជាក់ចង់ត្រជាក់តិចត្រជាក់ខ្លាំងត្រជាក់តិចមកនេះត្រជាក់ខ្លាំងមកនេះបាទហើយកន្លែងនេះគឺជាដង្ហាលដង្ហាលរបស់វាហ្នឹងចង់បានដង្ហាលមាន3ល្បឿនណាមានតិច1 2ពុះមានL ណាhigh ណាអូខេមានប៉ុណ្ណឹងឯងហើយពិសេសមួយទៀតមានកាមេរ៉ាក្រោយបាទកាមេរ៉ាក្រោយខ្ញុំសូមកាច់សោមើលទៅអូខេលើនេះគឺលើដង្ហាលទៅនេះដង្ហាលវាហើយអូខេតាមសិនជាអូខេនេះគឺកាមេរ៉ាក្រោយតែខ្ញុំទៅបង្ហាញមានកាមេរ៉ាក្រោយនៅកន្លែងណាណាអូខេក៏មានកាមេរ៉ាក្រោយសម្រាប់ការយ៉ាយពេលយ៉ាងយ៉ាយលើឬក៏យើងជ្រោនេះមានករណីមានអីកាត់ឡើងផ្នែកខាងក្រោយយើងអាចមើលដល់ទីផ្ទាត់គ្នាណាបាទមួយទៀតគឺកញ្ចក់កន្លែងទឹកបាញ់កញ្ចក់បាទកន្លែងចុចទៅបាញ់កញ្ចក់នេះណាកញ្ចក់ជ្រោតហើយកន្លែងកណ្ដុងទឹកវានៅខាងក្រោយទៀតខ្ញុំនឹងបង្ហាញហ្នឹងដែរបាទបន្តមកទៀតយើងមានអីទៀតមានការផ្លាស់ប្ដូរនៅមានភាពទលាយតាក់ទងថ្ងៃពេលយើងចង់បើកកញ្ចក់បើកអីក៏បានដែរមានចំណុចនេះមួយផ្នែកខាងឆ្វេងយើងចង់បើកកញ្ចក់ច្បាស់មកនេះ
ok những bạc bàn đó nè bạc bàn thấy này thuê để bật đấy có hai ba bàn được cái này bạc bàn được cái này bạc bàn đó. Ok bạc bàn nhưng lại bạc bàn ok hay này tôi nâng này xem ô tô mình rô đôi khi thằng nè còn tạ lơ tập lâu đôi khi tê ở khóc như tê nè hay con tạ sao cái lại bị chia vào cho đây đang tệ lẹ cả ngao đôi khi này thằng còn khóc như tê sao có nơi cái lại là muối ok chẳng bay để khó cứ miên cho mà phần chẹt này cái lời ai hay miên cái ai từ đây ban nè đây miền lại bị trôi từ xa cái từ ban này đấy cứ miền nè đây có phải để chẹt pra truồn nghe vàสำหรับเนี่ยเราจังสนุกไอ้มันจัดจังสนุกไอ้คืออาจปราบานมีการรจนาบททำไมกรมเสร์ก็ทำไมจึงหมุนตรีทำไมแต่เจ๊กลังบานให้บากาศในยังเต็มได้ยังอาจบัดสกรีนบัดไอ้บัดฟิล์มนะบัดฟิล์มนำไปกัดมันถอยกับนายกับมอยกับนายต้องเจียมานี่คือบัดให้บัดใต้บัดนั้นเจียทอมานะอยู่ไปจึงบัดเองขมายติดเตี้ยก็การเราได้ยังนะโอเคปูทาอากาศเทียบไปยังจะรู้เรื่องกระดาษนานยังนำไปกัดมันถอยติดเจ๊มอยบัดบางจำให้เจ๊จริงมาครั้งคือจึงอาจบัดสกรีนในขนมตามกระจกจริงๆอย่างมันโอเคเรื่องประตูที่ยังประหารยังปีกว่าไรในกำรากับทางกรอยบ่าในกำราvớiในทางกรอยเนี่ยกำรานั่นนี่กำรายกระดาษนั่นนะนะโอเคกำราย้ายกรอยไม่ได้ย้ายกำรานั่นคือกำราสำหรับเมื่อให้ตอนท้ายมันเป็นจีกำรารีคอร์ดหรือก็วิดีโอทอดดำเลยเนี่ยทอดวิดีโอมันได้อะไรมาให้นายมือเทียนหนึ่งติดหนึ่งมาหาหนึ่งปีกับลายทงมาเวียทงจุดจับนับของเราอีกมาอันนี้กับลายทงตึกซ้อมอุปกรณ์มันเสร็จนั่นนะเปรย์ซ้อมเปรย์อะไรนั่นแต่ลายนับของเลิศหนูนับของเลิศเป็นเหมือนไงมาซอนั่งซอหนูซอนู้นนะอันนั้นคือเตะตัวนึงจุดจับมาจุดจับhay én nó đã tí tăng là đàn đây bắt đầu đó nè thấy bông bóng khơi nhé khơi miền tôm sinh chứ nó chấm hiên thằng color thằng cái nó khơi miền tập hệ đi từ lòng làm bay cắt mình thôi cầm đáo đại phi trên mà phi khác thì khá được cơ trên mà phim sình mà trước dân miền đi từ lòng mà chung mà đi từ lòng chung miền y sờ lòng mà chúng ok này bị chuyện á cứ cục giang này mình xin hai càng cáo cứ đôi nghề thiệt học nghề tiền á đồ bây giờ mơ nước khơi miền kho tầm pu lên hai càng cài bảo viễn á bảo chẳng giờ mà to thì chết chẳng xua tham mà xin bảo phép mà xin chuyện xả xăm này kì xả xăm nhẹ để quạt riêng chân na aiทาเจตกองดัลเมียนจังตัวบานเข็มงี้สู้แต่เจ๊ยังงั้นนะบานไอ้ยังอาปราประเภทมาเส้นแต่เจ๊ในบ้านงี้สู้ของการบักบอนะงี้สู้ของการบักบอให้แต่เจ๊สู้แบบนั่นไงโจดได้สมาก็หล่อเนี่ยตุลูนหล่อโอเคเจ๊ไอ้มันทอตีวิดีโอนี้มีแต่ปนังไอ้ให้บางสัญญาบางปอนจังมีจำหนักพร้อมในการปราบมาเส้นโจดดีซีมาโรยตรมใบประเภทมีมาเส้นเจ๊บางปอนอาเตอตัวเม็ดน้องตัวตามเพลงเงยใจตามอนาคตระบบคู่ตาได้บางปอนจังสะสวยจะบอลปรึกษาจะบอลมุนหรือก็อย่างน้ามีแผนการของการเต้นไปนะลำไล่บาดเสวากรรมอย่างน้าบางปอนอาจะสะสวยตามเพลงเงยใจตามมาไปบุญขาดกรองอย่างบาดจังเบียดเอานักเรียนได้ปนักบาดสมออกกุน